ដល់កឡាំយ៉ៃខំសឹងអីទំរំនឹងបានមួយស្រាប់តែមកទៅដូចឡាំយ៉ងទៅវិញរហូតចោមច័ន្ទបាននិយាយបែបនេះថាបងប្អូនជាទីគ្រប់ប្របអានបាននិយាយអំពីរឿងឡាំយ៉ងបងប្អូនប្រកាសជាបានជ្រាបហើយនៅក្នុងនោះផងដែរគឺដើរតួដោយអ្នកនាងចោមច័ន្ទហើយមិនត្រឹមតែបំណងជាមួយនឹងបងស្រីរបស់នាងនៅក្នុងនោះផងដែរឥឡូវនេះឡាំយ៉ៃបានសម្រាលបានកូនម្នាក់ហើយ ដែលនៅក្នុងនោះផងដែរបែបជាកូននឹងមុខស្រដៀងឡាំយ៉ងទៅវិញពពាន់ជាមួយនឹងរឿងរាវនេះធ្វើឲ្យអ្នកប្រាប់ប្រាប់បណ្ដាញទំនាក់ទំនងសង្គមផ្ទុះនឹងការផ្ទុះផ្អើលនឹងមានការលើកឡើងផ្សេងផ្សេងគ្នាថាកូនរបស់ឡាំយ៉ៃពិតជាស្អាតមែនតែន cute នឹងមិនត្រឹមតែបំណងធ្វើឲ្យឡាំយ៉ងនឹងក៏ស្រឡាញ់ខ្លាំងណាស់ដែរហើយមិនត្រឹមតែបំណងមានការកោតសរសើរផ្សេងផ្សេងថែមទៀត ដូចជន្ណកកម្មអីប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតលោកអ្នកនាងប្រកាសជាជ្រាបហាយថានៅមុនពេលសម្រាបានប្រមាណជាមួយសប្តាហ៍នេះដេនីខ្វាន់និងអ្នកនាងចំច័ន្ទបាននាំយកស្วามីរបស់ខ្លួនទៅក្រាបសំពះឪពុកម្ដាយរបស់ពូកែនៅឯស្រុកកំណាតផងដែរនឹងមិនត្រឹមតែប៉ុណ្ណោះមិនយូរប៉ុន្មាន ក៏ទទួលបានដំណឹងថាចំច័ន្ទក៏មានកូនឈ្មោះនឹងប្តីអារ៉ាប់របស់ខ្លួនផងដែរគណៈដេដេនីខ្វាន់ក៏បានសម្រាលនៅកូនប្រកបដោយសុវត្ថិភាពកាលពីចថ្ងៃទី9ខែសីហាឆ្នាំ2022កន្លងទៅនេះមូនពេសម្រាលចំច័ន្ទបាននាំប្តីអារ៉ាប់របស់ខ្លួនទៅកម្ដរដេនីខ្វាន់ជាប្អូនស្រីហើយនៅពេលដែលកំពុងតែសម្រាលនោះឃើញក្មួយស្រី មកដោយខ្លួននោះស្រាប់តែនាងដាក់ឈ្មោះថាម៉ាអែមតែម្ដងនៅក្នុងនោះផងដែរក៏បង្ហោះសារភ្ជាប់ជាមួយនឹងរូបថតមួយសន្លឹកដែលកូនរបស់ដេនីខ្វាន់ឃើញពលិទ្ធថ្ងៃភ្លៀងចោមចានបានបង្ហោះសារស្វាគមន៍ដោយហៅឈ្មោះរបស់ខ្លួនថាស្វាគមន៍មីងាល់មកកាត់ទៅណោណាឡាំដៃយ៉ងចិត្តគឺខំចង់ងប់មក បាយជិះដូចមកដូចអំទៅវិញយងងាកមកមើលដេននីខ្វាន់ដែលបានបង្ហោះសារបញ្ជាក់ថាថ្ងៃនេះមកអំឡាំចងមកលេងអូនតាមរយៈសារនេះអ្នកគ្រប់ត្រូលរបស់ពួកគេក៏យល់ឃើញថាមកដូចដេននីខ្វាន់ដូចអញ្ចឹងចំច័ន្ទហៅឡាំចងផងដែរនោះចេះស្ដាយពួកគេក៏បានលើកឡើងស្រដៀងស្រដៀងគ្នាថាមកដូចឡាំចងណាស់ នឹងមាត់នឹងនឹងអន្តានដោយចែឡាំយ៉ងតែម្ដងហើយមុខដោយឡាំយ៉ងបេះបាត់នឹងដូចជាมันមានការកែកកនតែយ៉ាងណាក៏ខ្យូតជាងឡាំយ៉ងឬក៏កូនបងឡាំជៃការលើកឡើងបែបនេះធ្វើឲ្យអ្នកទាំងពីរបច្ចាមានកាយចាប់អារម្មណ៍នឹងបានលើកឡើងផ្សេងផ្សេងគ្នាស្ទើរតែនឹកស្មានមិនដល់ដូចចំណុចព័រមេនីមានប៉ុណ្ណឹង បានបីទទួលបានព័ត៌មានថ្មីថ្មីបំថាំថាទៀតសូមមេត្តាជួយ subscribe នឹង like